ខ្ញុំសំនៅញោមមានញោមមានជាមួយនឹងនំបញ្ចុកមកកចាយនេះបន្តមកទៀតញោមមានជាមួយនឹងត្រីត្អោនញោមយកត្រីនេះមកបំពងស្មែប្លែវិញទៅសោះស្បែកដោបស្បែកកញ្ញាញ់ផ្កាកំផ្លោចជីគ្រប់មុខហើយនឹងស្ដែកបន្តតោះឥឡូវនេះចាប់ដើមធ្វើជាមួយញោមទាំងអស់គ្នាត្បូងឡើយញោមចាប់ដើមលាងសម្អាតត្រីនេះស្អាតសិន Lại nãy nhâm chập đang thôi ta cặp pí, đã sô chớ, đã cặp pí chớ, cho tăng cho mình tí. Bao nhiêu mang cái đai đấy là lấy nhá nhâm chập đầm đầm bông trái
ឥឡូវនេះម្ហូបរបស់យើងបានឆ្អិនហើយតើចាប់ដាំញ៉ាំជាមួយខ្ញុំទាំងអស់គ្នាអូជាមួយទឹកកាពិយើងឡើងទំនងមែនទែនហ្មងណាតោះមកយើងដាក់ជាមួយនឹងខ្ទឹមសម្ទេសទុំដាក់ក្រូចឆ្មារ